អរុណសួស្តីប្រយាយអីស្រីតើអូនទៅណាសួស្តីអរុណសួស្តីអ្នកប្រុសប្រាំប្រៃក៏មកវាចារឿងអ្វីគ្រាន់តែសួរធម្មតាបងសួរក្នុងទំនុកស្នាហាប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរបងស្រឡាញ់ព្រោះជាអូនដេញក៏មិនចេញដែរប្រោនីអីក៏ខូចម្ល៉េះទេអូនឃើញខូចមកដុំណាដែរសូមជួយកូនកែឲ្យបានស្រួលផងសូមជួយកូនកែឲ្យបានស្រួលផងប្រខា